សេចក្តីរំលឹកដាស់តឿនជំរាបសួរសេចក្តីរំលឹកដាស់តឿននេះដកស្រង់ចេញពីច្បាប់ក្រមងុយអ្នកភិរមភាសាអ៊ូលើកដៃទាំងគូប្រណម្យផ្ចង់បង្គំព្រះពុទ្ធគ្រប់ព្រះអង្គព្រះធម៌ព្រះសង្ឃប្រសើរសាយព្រះគុណគ្រូឧទ្យាយាចារ្យមេដាបិតាបង្កើតកាយបង្កើតប្រាជ្ញាថ្លាវែងឆ្ងាយខ្ញុំសូមអធិប្បាយចែកពាក្យជូនព្រះពុទ្ធសករាជព្រះសាសនាអតិកណ្ដាកន្លងធួន2474ជួនខែនិងថ្ងៃគ្មានកន្លងដើមឆ្នាំមមែក្នុងត្រីស័កពិសាភ្លៀងធ្លាក់កាត់ទឹកម្ដង100ថ្ងៃសៅរ៍កើតសៅរ៍ម៉ងឮពាក្យអ្នកផងទាស់តែងគ្នាមិនបានកាប់ចាក់ដល់បាក់បែកថ្ងៃនេះជោចែកថ្ងៃស្អែកជាចាក់ដោតរៀលរោលពោលពណ៌នានន្ទាដៀលថ្មាស់ចាស់បុរាណពួកចាស់ដៀលថ្មាស់អ្នកប្រាជ្ញថ្មីរឿងធម៌បាលីស្ដីប្រមាថទៅមកមិនឈប់ខានហាម5មិនបានមិនបាត់មាត់ព្រះធម៌ព្រះពុទ្ធតែមួយអង្គលោកសង្ឃបួសរៀនមានដោយវត្តសង្ឃខ្លះចេះស្ទើរមិនចាំស្ទាន់ភ្លើសូត្រភ្លាត់មិនត្រូវខ្ចល់គេចាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនរៀនមិនដល់មិនដែលសួរគេព្រោះមិនឆ្ងល់សម្គាល់ថាខ្លួនត្រូវមិនខុសអ្នកប្រាជ្ញលោកសូត្រចំបាលីថាគេធัวថ្មីស្ដីបន្ទោសទៅមកឆ្លើយឆ្លងឆ្លោះមិនព្រមចំណុះខុសចំណាំចំណាយចំណេះចេះរាល់ខ្លួនបរាជិក4វិន័យ5មហាវចលៈវអាតិកម្មព្រះអង្គគ្មានផ្ដាំឲ្យឆ្លុះគ្នាផ្ដាំឲ្យតែកាន់សិក្ខាបទអ្នកបួសរាល់វត្តត្រូវសាមគ្គីព្រះពុទ្ធរូបរាល់វិហារវន្តាគោរពរាល់យប់ថ្ងៃអ្នកមាសិកាបង្គំធម៌3បទសូត្រហប់មាត់នឿយជើងដៃមិនដឹងប្រកបរតនត្រ័យមិនចេះសង្ស័យសួរអ្នកណាអ្នកប្រាជ្ញលោកសូត្រចំបាលីប្រែចេញសេចក្តីឲ្យពិស្ដាអ្នកខ្លៅមិនស្ដាប់តាមពុទ្ធដីកាគេថាខ្លួនខុសប្រកាន់ខឹងធម៌សម្ពុទ្ធេសូត្រលន់ព្រះពុទ្ធ100ពាន់ខ្លះមិនដឹងជាជាក់ថាចេះចាប់ប៉ុណ្ណឹងមិនប្រឹងរៀនប្រាជ្ញបកបរិយាយចេះហើយមិនដឹងថាខ្លួនខុសមិនព្រមចំណុះអ្នកប្រាជ្ញបាលីច្រឡំពាក្យនិស្រាយនឹកស្ដាយបែបចាស់មិនផ្លាស់ចេញគេថាសូត្រធម៌មិនចេះប្រែបានបុណ្យខ្លះដែរតែមិនពេញបើចេះប្រែផងបានចំណេញខ្លួនរឹតទន្ទិញតែបែបចាស់ចោចេះតតឹងរឹងចោចែកប្រកឹងប្រកាយប្រកួតម្នេះមនៅសត្រូវនឹងធัวព្រះជាតិក្រោយក្រឡាស់ជាល្ងងខ្លៅមានការត្រឡប់ជាកោថ្លង់មកមេងមកមុងឈួតមួម៉ៅពីព្រោះមិនស្ដាប់ប្រាជ្ញប្រដៅនឹងហាវចេះហើយមិនប្រសពឲ្យបែកគំនិតគិតច្រើនផ្លូវមួយខុសមួយត្រូវជាពីរស្ថានគេប្រាប់ថាខុសគួរឈប់ខានឃើញត្រូវប៉ុន្មានប្រមូលយកព្រះអង្គទ្រង់ទេសនាអ្នកប្រាជ្ញចែងចាចងទុកមកព្រះសូត្រវិន័យលោកលៃលោកប្រែស័ព្ទសៀតសោកច្រើនប្រការពាក្យពិតប្រកបបទបាលីប្រែចេញសេចក្តីឃើញពិស្ដាគួរស្ដាប់ឲ្យស្ដែងសិនគុំថាគុំអាងដំរាប់ចាស់ដំរាយបុរាណយូរអង្វែងមិនលែងច្រឡំមានលើខ្វះអ្នកប្រាជ្ញជំនុំឃើញខុសណាស់ចោលខ្លះទុកខ្លះដោយពិស្ដាយ៉ាងធម៌តិរោកពីបុរាណមិនដឹងជាបានពីគ្រូណាសូត្រលាចម្រុះខុសអក្ខរាមិនបានជាការប្រយោជន៍អ្វីអ្នកប្រាជ្ញឃើញខុសច្រើនអន់លើរុះរើរៀបចំសំបាលីអ្នកខ្លៅហៅធម៌តិរោកថ្មីសំដីបែបលក់ចំអកខឹងសង្ខេបរឿងសូត្រធម៌ត្រូវខុសកូនចៅប្រុសគួរខំប្រឹងប្រອບរោគអ្នកប្រាជ្ញព្រឹត្តឲ្យដឹងសម្លឹងអក្ខរាឲ្យប្រកបបើរឿងសូត្រធម៌បាលីគួរចូលប្រាជ្ញថ្មីខំសិក្សាប្រយោគប្រធានមានមាត្រារាជការបានធ្វើប្រឡងជាប់ប្រាជ្ញចាស់ជាន់មុនធ្វើបុណ្យទានធ្វើរៀនទេវតាដោយសាធ្លាប់អ្នកឆោតល្ងងខ្លៅគ្នាខ្លាចងាប់អាចារ្យបង្គាប់គ្នាធ្វើទៅបើបែរជាខានមិនបានសុខ
มันบานធ្លាក់ចុះនៅរកជ្រៅបើធ្វើទេវតាមិនជ្រកនៅស្ថានគេសន្ធោសន្ធឹងហោះហេតុនេះគួរគិតគួររំពឹងចិញ្ចឹងគុំឲ្យសល់ចន្លោះចាស់មុនមានគុណរាប់មិនអស់មិនឲ្យចោលសោះក៏មិនបានគួរគិតឲ្យសពគ្រប់អន្លើគួរធ្វើឬគួរបង្អង្ខានបើធ្វើមិនខាតបងប៉ុន្មានបើខានក៏គ្មានទោសអ្វីប៉ុន្តែมันបាត់ពាក្យចាក់ដោតត្បិតមនុស្សច្រើនឆោតទាំងប្រុសស្រីពោលថាធ្វើបុណ្យតាមប្រាថ្មីអាយុថយខ្លីជាងដូនតាពាក្យនេះសង្ខេបស្លេះមួយប៉ែកមានឆ្លុះប្រកែកច្រើនប្រការមិនចាំប្រកបគម្ពីរណាពោលថាទឹកដីនេះគ្មានគុណអ្នកប្រាជ្ញនាំឲ្យអ្នកខ្លៅឆ្ងល់សាយសុះសួរដល់ពួកអ្នកមុនអ្នកសួររេរងរែកពុនមិនទាន់ចូលសុនសុបម្ខាងអ្នកក្រោយបណ្ដោយសួរអ្នកមុនថាដីមានគុណប៉ុន្មានយ៉ាងសម្គាល់គល់អ្វីជាតាក់តាងមានរៀងឃើញក្នុងគម្ពីរណារុកម្ខាងថាអាងនគរកាយបរមអធិប្បាយក្នុងសាស្ត្រាធាតុទឹកទួណូអង្គអក្ខរាជាគុណមេដាពីរនឹង10ធាតុទឹករលឹកពីសេហាំងវកាំងយកណាំងរហូតចប់ធាតុដីគេសាមៈសង្ស័ព្ទបច្ចប់បិតាំងគុណបៃតាអ្នកចេះបីដកឆ្លើយ3ដងថានោះជាកងពួកគេសាហៅធัวអាចនោមក៏ល្អើមល្អាអ្នកណារំលឹកគ្មានប្រយោជន៍អ្នកមួយថាភាវនាគុំឈប់ជាទីអសុភៈផ្លូវអសោចអសាឥតការស្លាប់ជាខ្មោចគេដិតឆេះខ្លោចគ្មានខ្លឹមសារគួរគិតគុំស្ដាយគុំស្រណោះរូបរាងទាំងអស់ជាអនិច្ចាមិនទៀងលៀងសង្ខារសង្ឃឹមរូបានេះមិនបានសរសាយសាច់ស្បែកសង្កេតគ្រប់ជាសៈអសុភកម្មដ្ឋានរបស់ខាងក្នុងទាំងប៉ុន្មានមុខជាមិនខានរលាយបាត់ទឹកដីខាងក្រៅក៏មានគុណព្រោះដីកើតមុនទៅកើតសត្វកើតសពរូបកាយអធិប្បាយកាត់លើកលាត់លះឃ្លាឲ្យយ៉ាងខ្លីគម្ពីរត្រៃវេទដើមសាសនាត្រៃយុត្តត្រៃតាគ្រប់ជា3ព្រះពុទ្ធចេញសាងអាងទឹកដីសន្សំបារមីក្នុងភគបៈផតកបៈនេះមានព្រះពុទ្ធ5បានរៀនចេះចាំជាសន្តាប់សម្ដែងថាចុះនរុមួយកបៈលោកប្រាប់ថាជ័យព្រោះទឹកដីអ្នកម្ខាងថាអាងរៀនសាស្ត្រាប្រែអស់គាថាបទបាលីព្រះពុទ្ធតតគ្រប់ភពទាំង3ត្រង់គុណទឹកដីមិនឃើញមានគេសាអក្ខរាទាំង5គូមិនគួរបើយកមកសន្និដ្ឋានយើងចេះដឹងដែរតែមិនហ៊ានដោយពោលបំពេញហួសពុទ្ធដីកាម្យ៉ាងទៀតប្រាជ្ញថ្មីស្ដីដៀលថ្មាស់ចង្ហាន់ថ្វាយព្រះថាឲ្យខានត្បិតព្រះមិនឆាន់នៅពេញចានរបស់ប៉ុន្មានបានអាចារ្យរបៀបរាប់បាតមានកន្តងមួយឈោងពីរឈោងហៅបាយដាបាយដាក់នឹងតាឲ្យអ្នកណាអសាឥតការឥតប្រយោជន៍ព្រះពុទ្ធមិនឆាន់មិនចេះស្ដីយើងអាងបាលីឧទ្ទិសដល់ដំឡើងចង្ហាន់លើកដំកល់សេះសល់ប្រកេននេនសាមណេរសាមណៈបួសរៀនមានសល់10ប្រសពប្រសាគ្រាន់បាដែរបញ្ជូនមគ្គផលដល់ឪម៉ែបងវាយឧទ្ទិសតាមប្រាថ្នាអ្នករេគំនិតគិតកៃកាញ់ចូលបត់កំណាញ់ក្រៅដំរាទុកស៊ីមាត់ឯងឲ្យឆ្ងាញ់ពិសាខ្លាច់បានអាចារ្យស៊ីខាត់តុនអ្នកម្ខាងថាអាងដាក់ឲ្យប្រែតដោយហាច់គ្នាឃ្លានហិនហោចគ្នាស៊ីខ្ទុះឈាមក្លិនអសោចបេះបោយចែកទៀនគ្នាស៊ីផងប្រែតត្រូវជាញាតិធរតិរោគគ្នាបានងើបមកព្រោះគេផ្សងបានស៊ីដោយសារដាម្ដងបានដោយបំណងបំណាច់នឹកចង្ហាន់ថ្វាយព្រះត្រូវបូជាអាចារ្យវន្តាសូត្ររំលឹកព្រះពុទ្ធមានគុណមុនលោកភិក្ខុបាយទឹកជាទានមានមគ្គផលម្យ៉ាងទៀតប្រាជ្ញថ្មីស្រដីផ្ដាច់ថាពូនភ្នំខ្សាច់មិនបានបុណ្យជីកដីលៀនភ្នែករែកទ្រុនដឹងបានជាគុណប្រយោជន៍អ្វីនាំគ្នាអុជធូបហែតាក់សិនអាចារ្យនោះឆ្អិនខាងបាលីហើយមានចេះធัวបំបួសដីមិនដឹងជាដីឆ្លើយថាម្ដេច
អ្នកមួយថាពូនភ្នំខ្សាច់ស្អាងតំណាងចាត់ដីព្រះសារពេចព្រះសរីរកធាតុយើងមិនភ្លេចត្បិតបុណ្យយើងតិចទៅមិនដល់បើធ្វើដោយវាលកណ្ដាលថ្ងៃគង់ជាប់និស័យបានដោយកុសលបើដើមពោពិតរិទ្ធបានផលដំកល់ដើមពោយកជាមលុបពូនភ្នំដំកើងពោធិព្រឹករលឹកដល់អង្គព្រះចោមភពច្រកក្តារ4ផ្ទាំងបង្ខាំងផ្ទប់គុំឲ្យកំពុកហៀហូដីបើចេះរំលឹកបានបុណ្យណាស់ជឿចុះប្រចាស់គុំជាថ្មីប្រចាស់ក៏ចេះប្រែបាលីបរលោកលោកីក៏ចាស់ដឹងចាស់មួយយ៉ាងចាស់ពិតគុំនិតពៀលចាក់ដោតររៀលនាំក្មេងខឹងចាស់ម្យ៉ាងផឹកស្រាខ្លាស្រវឹងចាស់នឹងហៅក្មេងក៏សឹងបានចាស់ជន់ពីមុនច្រើនខ្លាចច្បាប់ធ្វើតាមដំរាប់ចាស់បុរាណបុរីនគរធ្លាប់រាប់អានតែខានខ្លាចខុសក្បួនដំរាច្រើនជឿដំរាប់ក្បួនលោកីមានកូនប្រុសស្រីត្រូវរៀបការសម្រាប់ជ្រូកមួនស៊ីហឺហាផឹកស្រាលៀនភ្នែកចុចែឆ្លុះបណ្ដោយឲ្យយកគ្នាតទេមេបាធ្វើកែក្រែងមិនរស់នាំកូនសាន់ខ្មោចអសោឈ្មោះពីព្រោះមានប្តីមិនរៀបការរៀបកិច្ចមង្គលមានច្រើនយ៉ាងពួកចាស់ច្រើនអាងក្បួនដំរាបើតាមដំរាយព្រះសូថាមេបានាំកូនចុះនរោបុតតទេរស័កសង្កហហោហើយណូគាមោធរអ្នកស្រុកសង្គ្រោះកូនផុងទៅក្នុងភក់នឹងហៅអពុកពន្លិចកូនបើធ្វើមង្គលឲ្យរួចបាបរួចពៀដរាបអស់តាដូនមង្គលយ៉ាងល្អបរិសុទ្ធសូនប្រមូលបងប្អូនស៊ីមលូស្លាជ្រូកមួនកុំបាច់សម្លាប់តៃសាក់មានស្រាប់ទិញពីផ្សារផ្សំកូនប្រុសស្រីតាមមេបាអាចារ្យប្រមូលអស់ចាស់ទុំប្រុសស្រីអង្គុយកាន់ពពិលបងវិល9ដណ្ដប់ជុំធ្វើកិច្ចមង្គលក្នុងជំនុំផ្សំគុំកូនប្រុសនិងកូនស្រីចាស់ចាស់ធ្វើច្រើនធ្វើក្នុងឆោតចង់ឲ្យគេកោតនីលោកីយើងធ្វើយាងតិចត្រលិចខ្លីបានប្តីប្រពន្ធដូចគ្នាហៅកូនសង្គ្រោះម្ដាយឪពុករួចទោសរួចទុកអស់មិញមៀអាពុកសង្គ្រោះគ្មានវេរាអាវិវិមង្គលមិនគួរបង្គាប់ឲ្យកោជុកហេតុម្ដាយអាពុកនាំរវល់អាចារ្យតែងក្បួនឲ្យអំពុលពេញយល់អ្នកល្ងងឲ្យបងទ្របអ្នកខ្ជិលគេជឿសិលមួមួនពាក្យក្បួនដំរាគេមិនរួមគេថាមិនរស់ពីព្រោះធ្លាប់មិនងាប់ពីព្រោះមិនធ្វើថ្មិញដោយចិនយួននៅដាក់ផ្សារស្រុកស្រែចំការក្រុងភ្នំពេញកើតឡើងដុះសក់មិនកោវិញរដូវដូរតែងអង្គុយលក់ប៉ុន្តែជាតិចិនល្មោបស៊ីសាច់តមដាច់មិនដែលស៊ីប្រហួកខ្មែរប្រហាលខ្វះម្ទេសជ្រក់ទូលស្រូវកន្ទក់ទៅដូរចិនហេតុតែជាខ្មែរសម្បុរខ្មៅគុំនិតគិតឆៅមិនសូវឆ្អិនរកស៊ីមិនឆ្អែតជឿចាយសិនអាចកវាកិនទាទាល់បានមួយកើតអសុចសម្លាប់មន់ចំអិនគ្រប់គ្រាន់បួសដាក់ចានរៀបសែនព្រះភូមិតាមបុរាណថាខានខុសក្បួនប្រពៃណីនឹងហៅចាស់ឆោតនាំក្មេងព្រិលហែកមាត់មន់មើចង្ការពីរអាដែងព្រះភូមិមានឈ្មោលញីថាសែនរកស៊ីបានផលស្រូវមានជូនដូនតាទៅស្រុកប្រែតបណ្ដែតសំប៉ានច្រានសំពៅសំពះអារៈជួខាងឪខាងម៉ែក៏ត្រូវមិនសូវខុសថ្វាយចេកថ្វាយស្រាជារង្វាន់ខ្មោចចូលជិះជន់រូបស្រីប្រុសកូនចៅអើយជាពុទ្ធិកាចុះរូបស្លាប់ពីព្រោះតែផលកម្មរូបសុខដោយសារតែផលបុណ្យកាលជាតិពីមុនខ្ជាប់សិល5ជាតិនេះអាយុវែងឆ្នាំកូនចៅអ្នកចាំជឿឲ្យជាឲ្យពិចារណាចិត្តឯងស្ដាប់ធម៌ម្ដងគួរឲ្យភ្ញាក់គុំផ្ញើរូបកាយនិងអារៈក្រែងធ្លាក់ទៅក្នុងចតុរាបាយបើចង់អាយុវែងយឺនយូរគោរពគុណគ្រូអាពុកម្ដាយបើចង់រកស៊ីសុខសប្បាយផ្ញើកាយនឹងគុណរតនត្រ័យ
អ្នកមាសកាបង្គំពេលល្ងាចព្រឹកភាវនារំលឹករាល់យប់ថ្ងៃគុំថាធัวណាថោកណាថ្លៃសង្ស័យត្រូវសួររាជបណ្ឌិតគុំឲ្យមន្ទិលធัวថ្មីចាស់មួយធัวក្រដាស់មួយធัวស្លឹករឹតរាជការជំនុំរួមគុំនិតរិះគិតដំកើងព្រះសាសនាដំកល់សិល5សិល8ឲ្យមនុស្សប្រុសស្រីរួមរក្សាផ្ទាត់ផ្ទៀងខ្លាចលៀងព្រះពុទ្ធដីកាពិនិត្យអក្ខរាយកត្រឹមត្រូវជំនុំបោះពុំដាក់ក្រដាស់ជាការរហ័សធ្វើសៀវភៅឲ្យមានសូត្ររៀនច្រើនតទៅទុកនៅជាគេអង្វែងឆ្ងាយសពថ្ងៃអ្នកខ្លៅស្អប់អ្នកប្រាជ្ញពោលខ្លាំងគិតខ្លាចលឺសុខសាយថាធัวសៀវភៅធัวខ្លែងខ្លាយអធិប្បាយខ្សឹបខ្សឹបតែគ្នាឯងឲ្យស្ងៀមពីថ្ងៃនេះតទៅឯធัวសៀវភៅផែនដីតែងមិនមានអ្នកប្រាជ្ញណាហ៊ានខ្លែងខ្លាចក្រែងរាជការចាប់ដាក់គុកគម្ពីរស្លឹករឹតជាគំរូដំកល់ក្នុងទូចាក់សោទុកគម្ពីរសៀវភៅប្រើគ្រប់មុខទំនប់បំរុងក្នុងសាសនាចាស់ជាន់មុនមានគំនិតគម្ពីរស្លឹករឹតជួលគេចាពុំនោះជាវគេដោយជ្រះថ្លាច្រើនមានប្រាជ្ញាតិចអ្នកចេះសង្ខេបបត់បែបរឿងប្រដៅទូមានអ្នកខ្លៅឈប់ទុកស្លេះសុំកើតអ្នកប្រាជ្ញមានដំរិះគុំតេះដៀលថ្មាស់ចាស់អ្នកមុនសូមអរគុណប្រិយមិត្តដែលបានចូលស្ដាប់ Channel នាងខ្ញុំបងប្អូនប្រិយមិត្តណាដែលបានចូលស្ដាប់ហើយមិនទាន់បានចុច Subscribe សូមជួយចុច Subscribe ម្នាក់មួយផងណានាងខ្ញុំនឹងចេញសេចក្តីរំលឹកដាស់តឿននៅភាគ 2 នៅថ្ងៃស្អែកសូមអរគុណ